ធ្វើស្រែចម្ការខ្ញុំក៏បម្រើការនៅក្នុងសហគមន៍ដែរនៅនេះដើរការពារព្រៃឈើហើយមើលថែតូចជូនភ្ញៀវដើរមើលតូចពេលជូនភ្ញៀវមានពេលខ្លះក៏យន្តពេលខ្លះម៉ូតូពេលខ្លះក៏ដើរតាមដែលតម្រូវការភ្ញៀវមិនមែនជួយតែខ្ញុំម្នាក់ឯងទេនិយាយរួមទៅបានភ្ញៀវចូលមកអញ្ចឹងវាមានប្រាក់កម្រៃទាំងម៉ូតូឌូបទាំងការចំណូលចំណាយនៅក្នុងភូមិក៏វាមានខ្លះដែរមិនមែនមានតែខ្ញុំតែម្នាក់ឯងទេបានភ្ញៀវមកច្រើនត្រេកអរខ្ញុំចង់ឲ្យរីកចម្រើនពីព្រោះតែកន្លែងតំបន់នឹងរីកចម្រើនមានភ្ញៀវច្រើនប្រាក់កម្រៃក៏បានច្រើនដែរ